វិបុលនិងរតនាកំពុងធ្វើដំណើរត្រឡប់មកពីខេត្តវិញតាមផ្លូវលំកាត់ព្រៃមួយដែលគេល្បីថាជាផ្លូវកាត់មេឃងងឹតស្លុបនាឡិកានៅក្នុងឡានបង្ហាញម៉ោង11:45នាទីយប់ស្រាប់តែផាំងសំឡេងផ្ទុះកង់ឡានខាងមុខបាំងបន្លឺឡើងធ្វើឲ្យឡានរេទៅបុកនឹងដើមឈើក្បែរចិញ្ចើមផ្លូវហើយម៉ាស៊ីនក៏រលត់ឈឹងភាពស្ងាត់ជ្រងំដែលគួរឲ្យសង្ស័យ ជុំវិញពួកគេគឺជាព្រៃក្រាស់មហេមា អ្វីដែលរឹតតែគួរឲ្យខ្លាចនោះគឺនៅចម្ងាយប្រហែល20ម៉ែត្រពីឡាន មានខ្លោងទ្វារឈើចាស់ៗដែលមានសរសេរអក្សរលុបៗថាស្មោះសនដ្ឋានវារហោឋាន វាគឺជាច្រកចូលទៅកាន់ព្រៃខ្មោចដ៏ធំមួយរតនាវិបុលមិនក៏ឡានមកខូតនៅកន្លែងនេះខ្ញុំមានអារម្មណ៍មិនស្រួលសោះក្លិនអីក៏ឈ្ងុយដូចក្លិនធូបម្ល៉េះវិបុលព្យាយាមបញ្ឆេះឡាន តែវាមិនឆេះគេដាក់ចិត្តចកពីលើឡានទៅមើលកង់ឡានទាំងក្នុងចិត្តភ័យតក់ស្លុតពេលគេបញ្ចាំងពិលទៅមាត់ព្រៃខ្មោចគេឃើញស្រមោលមនុស្សជាច្រើនឈរត្រដែតត្រដែតនៅពីក្រោយដើមឈើប៉ុន្តែពេលគេបញ្ចាំងពិលទៅចំស្រមោលទាំងនោះក៏បាត់អស់ខណៈពេលវិបុលកំពុងដូរដងសង់ឡានស្រាប់តែមានសំឡេងក្រឹបក្រឹបដូចជាមនុស្សដើរលើស្លឹកឈើស្ងួតចេញពីក្នុងព្រៃខ្មោច ស្ត្រីចំណាស់ម្នាក់ស្លៀកពាក់ខ្មៅកខ្វក់សក់សំពងបាំងមុខចិត្តដើរចេញមកយ៉ាងយឺតយឺតដូនចាស់កូន មានអីឲ្យយាយជួយទេយាយរស់នៅខាងក្នុងនេះយូរហើយមិនដែលឃើញនរណាមកលេងសោះវិបុលព្រឺសម្បុរខ្ញាតព្រោះយាយនោះដើរមិនលឺសំឡេងដង្ហើមហើយជើងរបស់គាត់ដូចជាមិនប៉ាក់ដីឡើយវិបុលប្រញាប់ឡើងឡានវិញហើយប្រាប់រតនាឲ្យបិទកញ្ចក់ឲ្យជិត រតនាដែលអង្គុយក្នុងឡានស្រាប់តែឃើញក្នុងកញ្ចក់មើលក្រោយ មានក្មេងប្រុសម្នាក់អង្គុយនៅកៅអីក្រោយឡានក្មេងនោះមានមុខមាត់ស្លេកស្លាំងភ្នែកខ្មៅងងឹតឈឹងហើយកំពុងសម្លឹងមកនាងដោយស្នាមញញឹមដ៏គួរឲ្យខ្លាចខ្មោចក្មេងមីងឡានមីងស្អាតណាស់ក្មួយសុំជិះទៅជាមួយផងបានទេម៉ែប្រាប់ថាកុំឲ្យដើរលេងឆ្ងាយពីខ្នោតែជិតដល់ម៉ោងគេមកហៅទៅវិញហើយ រតនាស្រែកខ្លាំងខ្លាំងៗតែវិបុលមើលមិនឃើញអ្វីទាំងអស់ក្រៅពីភាពងងឹតភ្លាមនោះសំឡេងកោសកញ្ចក់ឡានគ្រីតគ្រីតបន្លឺឡើងពីខាងក្រៅដូនចាស់នោះកំពុងយករំដៃវែងវែងរបស់គាត់កោសជុំវិញឡានហើយព្យាយាមលូកដៃចូលតាមប្រហោងកញ្ចក់ដោយក្តីអស់សង្ឃឹមវិបុលសូត្រធោផងនិងខំបញ្ឆេះឡានម្ដងទៀតជាដងចុងក្រោយម៉ាស៊ីនឡានក៏ឆេះឡើងវិញ គេជួនហ្គេបោកពួយទៅមុខទាំងមិនងាកក្រោយ តាមកញ្ចក់មើលក្រោយ គេឃើញដូនចាស់និងក្មេងប្រុសនោះឈរនៅកណ្ដាលផ្លូវហើយបក់ដៃលាពួកគេក្នុងខណៈដែលខ្លួនប្រាណរបស់ពួកគេចាប់ផ្ដើមរលាយក្លាយទៅជាផ្សែងហុយចូលទៅក្នុងព្រៃខ្មោចវិញព្រឹកឡើងវិបុលនិងរតនាបានទៅវត្តដើម្បីឲ្យលោកស្រោចទឹក ពេលលោកមូឡានលោកមានសង្ដីកតាថា កូនទាំងពីរមានសំណាងណាស់ព្រៃខ្មោចនោះជាកន្លែងកប់សពអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍កាលពី10ឆ្នាំមុនបើកូនចុះទៅលើឡានយូរជាងនេះពួកគេប្រកាសជាយកកូនទៅនៅជាមួយមិនខានពេលវិបុលពិនិត្យឡានម្ដងទៀតគេឃើញស្នាមក្រចកដៃមនុស្សរាប់សិបកន្លែងជាប់នៅតួឡាននិងមានសក់វែងវែងពណ៌សជាប់នៅនឹងដៃទ្វារឡានយ៉ាងរន្ធត់